ិស្សសាលាបេលធី2145នាក់ចូលរួមកម្មវិធីប្រកួតប្រជែងសំណេរជាភាសាអង់គ្លេសលើកទី4នៅរសៀលថ្ងៃទី7ខែមិថុនាឆ្នាំ2019សាលាបេលធីអន្តរជាតិបានរៀបចំកម្មវិធីប្រកួតប្រជែងសំណេរជាភាសាអង់គ្លេសលើកទី4បាទនៅសាលាបេលធីអន្តរជាតិទី9បាទសាខាស្ទឹកមន្ជ័យក្រោមអធិបតីភាពលោកលីប៊ុនឆៃអគ្គនាយករងបេលធីក្រុបនិងជាប្រធានគណៈគ្រប់គ្រងនាយកសាខាតំណាងដ៏ខ្ពស់ខ្ពស់អេដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលភ្នំពេញនិងជាអគ្គនាយកបេលធីក្រុបតាមរបាយការណ៍លោកច័ន្ទទីតាប្រធានការិយាល័យភាសាអង់គ្លេសបានឲ្យដឹងថាបច្ចុប្បន្នសាលាបេលធីអន្តរជាតិមាន22សាខាក្នុងនោះ19សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានសិស្សកំពុងសិក្សា11737នាក់គោលបំណងនៃការប្រកួតសំណេរភាសាអង់គ្លេសគឺធ្វើឲ្យសិស្សានុសិស្សមានភាពក្លាហានបញ្ចេញសមត្ថភាពថ្នាក់ដៃនិងសរសេរភាសាអង់គ្លេសនិងអាចចូលរួមប្រគួតប្រជែងសំណេរជាលក្ខណៈអន្តរជាតិកម្មវិធីសិក្សាផ្នែកភាសាអង់គ្លេសទូទៅត្រូវបានរៀបចំយ៉ាងសម្រិតសម្រាំងតាមស្តង់ដារអន្តរជាតិហើយសិភៅសិក្សាត្រូវសហការគ្រប់គ្រងដោយក្រុមហ៊ុន MC Grau Hell Education នៅសហរដ្ឋអាមេរិកក្នុងនោះដែរសាលាក៏បានបន្ថែមកម្មវិធីដូចជាចម្រៀងរឿងនិទាននិងទស្សនវាគ្មិនល្បីៗដល់សិស្សគ្រប់កម្រិតចាប់ពី preschool 1ដល់ level 12 13ធ្វើឲ្យសិស្សមានគំនិតថ្មីៗមានភាពក្លាហានហ៊ានបញ្ចេញយោបល់ចេះវែកញែកនៅពេលដែលបញ្ចប់ level 12សិស្សមានសមត្ថភាពគ្រប់គ្រាន់ទាំងការនិយាយការស្ដាប់ការអានការសរសេរជាពិសេសអាចដាក់ពាក្យសុំអាហារូបករណ៍ទៅសិក្សានៅឯប្រទេសក្រៅប្រទេសបានយ៉ាងងាយស្រួលក្នុងឱកាសនោះផងដែរលោកលីប៊ុនឆៃបានថ្លែងនឹងការកោតសរសើរចំពោះក្មួយៗដែលបានខិតខំយកចិត្តទុកដាក់រៀនសូត្រគោរពបទបញ្ជាផ្ទៃក្នុងរបស់សាលាបានល្អមានវិន័យល្អនិងសីលធម៌ល្អមិនបង្កផលលំបាកដល់គ្រួសារនិងសង្គមរហូតទទួលបានវិញ្ញាបនបត្រនានាពេលនេះបាទលោកលីប៊ុនឆៃបានបន្ថែមទៀតថាសិស្សដែលសិក្សាអង់គ្លេសទាំងអស់នៅពេលបញ្ចប់កម្រិតទី12បាទ level 12សិស្សនឹងរៀបចំប្រឡងតេស្តអន្តរជាតិ IELTS បាទហើយសិស្សដែលទទួលបានពិន្ទុចាប់ពី 6.5 ឡើងទៅនឹងទទួលបានអាហារូបករណ៍ 100% សិក្សានៅសាកលវិទ្យាល័យ Beltie អន្តរជាតិរយៈពេល4ឆ្នាំចំណែកឯសិស្សដែលទទួលបានពិន្ទុចាប់ពី 7.5 ឡើងទៅនឹងទទួលបានអាហារូបករណ៍អុកញ៉ាលីឆេងទៅសិក្សាក្រៅប្រទេសផងដែរចំពោះសិស្សដែលទទួលបានពិន្ទុចាប់ពី 6.5 ដល់ 17ប៉ុន្តែកំពុងសិក្សាថ្នាក់ចំណេះទូទៅនៅសាលាបេធីអន្តរជាតិគ្រប់កម្រិតថ្នាក់នឹងទទួលបានអាហារូបករណ៍ 50% សម្រាប់សិក្សាថ្នាក់ចំណេះទូទៅរហូតដល់ថ្នាក់ទី12ចំណែកឯសិស្សទទួលបានពិន្ទុចាប់ពី 7.5 ឡើងទៅនឹងទទួលបានអាហារូបករណ៍ 100% សម្រាប់សិក្សាថ្នាក់ចំណេះទូទៅរហូតដល់ចប់ថ្នាក់ទី12សាកលវិទ្យាល័យបេធីអន្តរជាតិនឹងគ្រោងបើកសម្ពោធសាកលវិទ្យាល័យបេលធីអន្តរជាតិសាខាទី2ដែលស្ថិតនៅផ្លូវជាតិលេខ3ចំចៅនៅពេលឆាប់ឆាប់ខាងមុខទីបញ្ចប់លោកលីប៊ុនឆៃអគ្គនាយករងបេលធីក្រុបនិងជាប្រធានគណៈគ្រប់គ្រងនាយកសាខាក៏បានប្រគល់មេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់សិស្សជ័យលាភីកម្រិត5ទី8ទី11និងទី12ចំនួន12នាក់ផងដែរបាទបាទនេះគឺជាកម្មវិធីមួយរបស់សាកលវិទ្យាល័យ Beltie Group គឺថាល្អណាស់កម្មវិធីនេះបាទ